ស្វាគមន៍មកកាន់ព័ត៌មានអន្តរជាតិ Update Today នីតាន់ Yahoo ចង់ស្ដារទំនាក់ទំនងជាថ្មីជាមួយ Donald Trump ដែលកំពុងកើនឡើងប្រជាប្រិយភាពគណៈដែលលោក Donald Trump កំពុងតែកើនឡើងប្រជាប្រិយភាពខ្លាំងឡើងមុនឈានដល់ការបោះឆ្នោតធំក្នុងខែវិច្ឆិកាខាងមុខនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកនីតាន់យ៉ាហ៊ូក៏កំពុងសម្លឹងមើលការស្ដារទំនាក់ទំនងជាមួយអតីតប្រធានាធិបតីរូបនេះផងដែរប្រភពពីសារព័ត៌មានអាចាសារ៉ាដែលបានដកស្រង់សម្ដីពីអ្នកវិភាគនយោបាយបានឲ្យដឹងថាអំឡុងពេលលោកត្រាំជាប្រធានាធិបតីអាមេរិកលោកនីតាន់យ៉ាហ៊ូតែងតែព្យាយាមរក្សាទំនាក់ទំនងយ៉ាងល្អលោក Lockman សាស្ត្រាចារ្យនៃសាកលវិទ្យាល័យ New York ផ្នែកសិក្សាលើតំបន់មជ្ឈមបូព៌ាបានលើកឡើងថាតាំងពីទសវត្សឆ្នាំ1980មកលោកនីតាន់យ៉ាហ៊ូបានកសាងសម្ព័ន្ធភាពយ៉ាងជិតស្និទ្ធជាមួយបកសាធារណរដ្ឋខណៈលោកតែងសង្កេតឃើញថាបកប្រជាធិបតេយ្យហាក់មិនពេញចិត្តជាមួយសកម្មភាពនិងគោលនយោបាយផ្សេងៗរបស់លោកអំឡុងពេលលោកត្រាំជាប្រធានាធិបតីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលតែងតែកោតសរសើរលោកត្រាំថាជាមិត្តភក្តិល្អបំផុតរបស់អ៊ីស្រាអែលហើយជាការឆ្លើយតបលោកត្រាំក៏លើកសរសើរពីលោកនីតាន់យ៉ាហ៊ូដូចគ្នាយ៉ាងណាក៏ដោយនៅថ្ងៃសុក្រស្អែកនេះលោកនីតាន់យ៉ាហ៊ូបានណាត់ជួបជាមួយលោកដូណាល់ត្រាំហើយគេរំពឹងថាប្រមុខរដ្ឋអ៊ីស្រាអែលនឹងព្យាយាមធ្វើយ៉ាងណាដើម្បីពង្រឹងទំនាក់ទំនងជាថ្មីម្ដងទៀតព្រោះថាបើលោកត្រាំឈ្នះក្នុងការបោះឆ្នោតខាងមុខអ៊ីស្រាអែលនឹងទទួលបានផលប្រយោជន៍ច្រើនសម្រាប់លោកថាតាមសម្ដីលោកស្រាស្រាចារ្យ Lockman លោក Trump អាចនឹងដកសម្ពាធនានាពីអ៊ីស្រាអែលជុំវិញការវាយប្រហារតំបន់ Gaza នៅពេលនោះលោក Netanyahu នឹងមានលទ្ធភាពចាត់វិធានការនានាបន្តទៀតដោយមិនចាំបាច់ខ្លាចរអាតនកម្មពីអន្តរជាតិរុស្ស៊ីបន្តការវាយប្រហារលើទីក្រុង Kharkiv នាំឲ្យខូចខាតការិយាល័យ NGO មួយរបស់ស្វីសមន្ត្រីអ៊ុយក្រែនបាននិយាយថាប្រទេសរុស្ស៊ីបានបើកការវាយប្រហារជាបន្តបន្ទាប់មកលើទីក្រុងកាគៀវភាគអេសានប្រទេសនិងតំបន់ជុំវិញនោះកាលពីថ្ងៃពុធនាំឲ្យមនុស្ស3នាក់បាត់បង់ជីវិតនិងយ៉ាងហោចណាស់6នាក់បានរងរបួសនិងធ្វើឲ្យខូចខាតការិយាល័យរបស់អង្គការក្រៅរដ្ឋាភិបាលមួយរបស់ស្វីសផងដែរទីក្រុងធំជាងគេទី2របស់អ៊ុយក្រែននិងតំបន់ជុំវិញដែលមានព្រំប្រទល់ជាប់នឹងរុស្ស៊ីបានរងការវាយប្រហារយ៉ាងសន្ធាប់ដោយយន្តហោះដ្រូនគ្រាប់មីស៊ីលនិងគ្រាប់បែករបស់រុស្ស៊ីចាប់តាំងពីទីក្រុងមូស្គូបានបើកការឈ្លានពានត្រង់ទ្រីធំក្នុងឆ្នាំ2022មកយ៉ាងណាមិញប៉ូលីសក្នុងតំបន់បានរាយការណ៍ថាការវាយប្រហារលើប្រជុំជនលូសូវ៉ាភាគខាងត្បូងនៃទីក្រុងខាគីវបានសម្លាប់មនុស្ស3នាក់និងរបួស6នាក់ដោយប្រតិបត្តិការជួយសង្គ្រោះបានដំណើរការរហូតដល់ពេលល្ងាចអភិបាលប្រចាំតំបន់លោកអូឡេបាននិយាយថាការវាយប្រហារត្រឹមមួយយប់បានបំផ្លាញអគារការិយាល័យមួយរបស់អង្គការស្វីសលោកបានបន្ថែមថារថយន្តចំនួន6គ្រឿងដែលប្រើប្រាស់ដោយក្រុមគ្រូពេទ្យបានរងការខូចខាតហើយលោកបានសង្កត់ធ្ងន់ពីសារៈសំខាន់នៃការផ្ដួចផ្ដើមនៃការដោះមីនក្នុងតំបន់ខណៈទីក្រុងនេះក៏កំពុងសម្បូរទៅដោយគ្រាប់មីនផងដែរគួរជម្រាបថាមកដល់នឹងពេលនេះរុស្ស៊ីនៅតែបដិសេធថាខ្លួនគ្មានចេតនាណាមួយវាយប្រហារលើជនស៊ីវិលឡើយប៉ុន្តែពលរដ្ឋរាប់ពាន់នាក់ហើយត្រូវបានសម្លាប់និងធ្វើឲ្យរងរបួសអំឡុងការឈ្លានពាននៅអ៊ុយក្រែនរយៈពេល29ខែមកនេះភ្លើងឆេះព្រៃរាលដាលរាប់រយកន្លែងនៅកាណាដានិងប៉ះពាល់ដល់គុណភាពខ្យល់អាកាសនៅពេលនេះបញ្ហាភ្លើងឆេះព្រៃដែលមិនអាចគ្រប់គ្រងជាប់បានកើតឡើងនៅរាប់រយកន្លែង
ទូទាំងភាគខាងលិចនៃប្រទេសកាណាដានាំឲ្យអាជ្ញាធរបង្ខំចិត្តជំនះប្រជាជននៅតាមសហគមន៍នានានិងប្រួយបារម្ភកាន់តែខ្លាំងអំពីគុណភាពខ្យល់ក្នុងតំបន់រងគ្រោះអាជ្ញាធរផ្នែកសេវាកម្មសត្វព្រៃរបស់កាណាដាបានជូនដំណឹងការពីថ្ងៃពុធថាខេត្ត British Columbia កំពុងរងគ្រោះយ៉ាងខ្លាំងដោយសារភ្លើងឆេះព្រៃដ៏សកម្មដែលកំពុងឆេះរាលដាលទីតាំង430កន្លែងខណៈ177កន្លែងទៀតនៅក្នុងរដ្ឋ Alberta ដែលនៅជិតខាងកំពុងជួបប្រទះបញ្ហាដូចគ្នាបន្ថែមពីនេះបើយោងតាមទីភ្នាក់ងារគ្រប់គ្រងអគ្គិភ័យប្រចាំខេត្តបានដឹងថាខេត្តភាគខាងលិចបំផុតនៃប្រទេសកាណាដាទទួលរងការវាយប្រហារដោយរន្ទះបាញ់ជាង 58,000 ដងឯណោះនាំឲ្យបញ្ហាភ្លើងឆេះព្រៃកើតឡើងជាបន្តបន្ទាប់ព្រោះតែបញ្ហានេះមនុស្សជាង 25,000 នាក់ត្រូវបានជម្លៀសចេញជាបន្ទាន់ហើយទោះជាព្យាករឃើញថាថ្ងៃប្រហ័ននេះអាចមានភ្លៀងធ្លាក់ក៏ដោយប៉ុន្តែកម្រិតទឹកភ្លៀងប៉ុណ្ណោះมันអាចពន្លត់ភ្លើងឆេះព្រៃបានទាំងស្រុងនោះឡើយគួរបញ្ជាក់ថាកាលពីឆ្នាំមុនកាណាដាបានរងគ្រោះដោយសារភ្លើងឆេះព្រៃដ៏ធំព្រោះតែព្រៃឈើជាង15លានហិកតាត្រូវបានអគ្គិភ័យលេបត្របាក់នៅក្នុងឆ្នាំនេះហើយអ្នកជំនាញរំពឹងថាភ្លើងឆេះព្រៃនឹងអស់បន្លាយកាន់តែយូរដោយសារតែវិបត្តិប្រែប្រួលអាកាសធាតុសូមអរគុណលោកអ្នកសម្រាប់ការគាំទ្រព័ត៌មានអន្តរជាតិ Update Today